នទាំងអស់គ្នាថ្ងៃនេះpage យើងខ្ញុំមកគាត់គឺថ្មីទៀតអីជាប្រភេទអាវ hoodie មានមួកខ្លួនខ្លីអឺស្រីសុទ្ធបងប្អូន ខ្លីសុទ្ធ បើបងប្អូនណាមានចំណាប់អារម្មណ៍ត្រូវការយកទៅលក់បន្តអាចតាក់ទងមកខាងបងប្អូនបានហើយបងបងណាដែលគាត់លក់ប្រភេទអីវ៉ាន់ជជុះក្បាលគីបលេខ1អត់ដឹងរកណាបានបងអាចមកទីនេះបានណាបងតាក់ទងមក page យើងខ្ញុំ VL និងតាម Telegram ដែលបងប្អូនដាក់ខាងលើនឹងបានបងប្អូនហើយបើចង់មកមើលអីវ៉ាន់ផ្ទាល់ក៏បានដែរទីតាំងបងប្អូននៅក្រោយវត្តអង្គធមិញណាបងអីវ៉ាន់គាត់គឺថ្មីថ្មីឲ្យមើលចឹងហ្មងបងប្អូនហើយខាងយើងក៏មាន free សេវាដែរបងមិនថាតាមអំពេញឬថាយើង free សេវាឲ្យទាំងអស់ស្អាតស្អាតស្អាតអីវ៉ាន់ថ្មីថ្មីបងអើយលេខ1បងប្អូនចង់បានកុំភ្លេចតាក់ទងមកបងប្អូន page VL និងតាម Telegram ដែលបងប្អូនដាក់ខាងលើហ្នឹងបងប្អូន។